ដែលជួនព័ត៌មានដោយឡែកផ្សេងនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានអង្គការសហប្រជាជាតិបាទលើកទី11នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020អាចារ្យអគ្គមន្ត្រីសុភីចៅអ៊ុនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងឲ្យកម្ពុជាបានស្នើឲ្យ ការចែករំលែកមេរៀនកន្លងមកល្អៗដើម្បីឲ្យកម្ពុជាមានសមត្ថភាពខ្ពស់ចូលរួមប្រតិបត្តិការថែរក្សាសន្តិភាពយូអិននៅក្នុងសេចក្តីប្រកាសព័ត៌មានលទ្ធផលនៃកិច្ចប្រជុំកម្ពុជាអាស៊ានអង្គការសហប្រជាជាតិលើកទី11ដែលទើបចេញផ្សាយឲ្យដឹងនៅថ្ងៃ16ខែវិច្ឆិកានេះអាចារ្យអគ្គមន្ត្រីសុភីចៅអ៊ុនពាន់មនីរតបានថ្លែងថាការស្នើអង្គការសហប្រជាជាតិយូអិនបង្កើនការផ្តល់ធនធាននិងជំនាញបន្ថែមទៀតសម្រាប់ប្រតិបត្តិការថែរក្សា
ំពេញបេសកកម្មនៅក្នុងអាណត្តិរបស់ខ្លួនបានដោយពេញលេញនិងប្រកបដោយប្រសិទ្ធភាពសម្រាប់ការស្នើនេះបានធ្វើឡើងគណៈដែលគិតចាប់តាំងពីឆ្នាំ2006មកដល់បច្ចុប្បន្ននេះកម្ពុជាបានបញ្ជូនកម្លាំងជិត 7,123 នាក់មានស្រីចំនួនជិត400នាក់ទៅចូលរួមបេសកកម្មរបស់អង្គការសហប្រជាជាតិរហូតដល់ពេលនេះកម្ពុជាមានកងកម្លាំង5កងសរុបចំនួន787នាក់កំពុងបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិក្នុងនោះមានដូចជាប្រទេសលីបង់ស៊ូដង់ស៊ូដង់ខាងត្បូងម៉ាលីនិងអាហ្វ្រិកកណ្ដាលហើយការបំពេញបេសកកម្មអន្តរជាតិនេះបានធ្វើឡើងស្របពេលដែលពិភពលោកកំពុងជួបប្រឈមខ្លាំងនឹងបញ្ហារីត្បាតនៃ COVID-19ក្នុងកិច្ចប្រជុំអាស៊ាន UN នេះបានគាំទ្រកិច្ចសហប្រតិបត្តិការប្រកបដោយខ្លឹមសាររវាងអាស៊ាននិង UN នៅក្នុងនាមជាដៃគូដែលជឿទុកចិត្តគ្នាក្នុងការជំរុញពហុភាគីនិយមសន្តិភាពសន្តិសុខនិងវិបលភាពតំបន់និងសកលអាស៊ានបានស្វាគមន៍ការបន្តគាំទ្ររបស់អង្គការសហប្រជាជាតិដល់ការកសាងសហគមន៍អាស៊ានមជ្ឈមភាពអាស៊ាននិងការអភិវឌ្ឍនៅក្នុងកិច្ចប្រជុំក៏បានពិភាក្សាជាសំខាន់ទៅលើមជ្ឈបាយនានាដែលអាស៊ាននិង UN អាចធ្វើការរួមគ្នាដើម្បីដោះស្រាយផលប៉ះពាល់ទាំងឡាយដែលបណ្ដាលមកពីការរីត្បាត COVID-19 និងដើម្បីសម្រេចប្រកបដោយប្រសិទ្ធភាពនៅការស្ដារសេដ្ឋកិច្ចសង្គមឡើងវិញក្រោយវិបត្តិ COVID-19 បានបញ្ចប់ថ្នាក់ដឹកនាំអាស៊ាននិងអគ្គលេខាធិការអង្គការសហប្រជាជាតិបានគូបញ្ជាក់អំពីសារៈសំខាន់នៃការធានាឲ្យវ៉ាក់សាំងបង្ការ COVID-19 ជាទំនិញសកលដែលអាចទទួលបានដោយស្មើភាពនិងមានតម្លៃសមរម្យដល់ប្រទេសទាំងអស់នៅក្នុងកិច្ចប្រជុំនេះដែរកម្ពុជាក៏បានអំពាវនាវឲ្យមានការយកចិត្តទុកដាក់ថែមទៀតចំពោះកិច្ចសហប្រតិបត្តិការឆ្លងវិស័យនិងការគ្រប់គ្រងសន្ទុះរឹងមាំដើម្បីឆ្ពោះទៅសម្រាប់បាននៅសមរណកម្មតំបន់តាមរយៈការអនុវត្តផែនការការកសាងកម្រិតផ្ដួចផ្ដើមសមរណកម្មអាស៊ានលើកទី4គឺ2021-2025ក្នុងចំណោមផែនការការងារផ្សេងៗទៀត